លេងដៃលើមកស្អីលេងនេះលេងគេលេងតែលេងចាញ់តែតោះកាទេតែញ៉ាយើងឆ្នៃទៅថាលេងមកគេល្អត្រូវគូនោះសូនបាទដាក់សូនមកយាប់អបិទៅចែកទេស្អាតបងមិញបងមិញស្អាតគុតបាទលេងបងពេលបាក់ដៃបានអីពីដប់បានបាយបាយដប់បានបច្ចេកទេសសុខដល់មិញចា
ទៅចាក់បាទ3ដបបាទបានបាយចាំបាយមកទីពេកពីថ្ងៃមើលផ្លង់បោះទៅវាយវាយបាទសុំមួយបាទតែបាញ់យកលោកអត់ចុះមកសងគួយបាយពីរចោលបាត់វិញមើលបាញ់ចេះគេលឺចេះបាញ់ចេញទៅចូលវិញឲ្យចេញដៃនេះបាទមួយមួយបាយបារ៉ាមយោមកបាយបារ៉ាបាទបាទ
Mỗi bắn này. Bằng. Bằng. Ba. Ni. Nó sẽ đập tập tích mà. Bạn vốn nào.